បាទអញ្ចឹងបងប្អូនបាទប្រទេសកម្ពុជាយើងបាទនឹងអាចនឹងមានរំជួយដីផងដែរបានចាប់ពីថ្ងៃទី28ដល់ថ្ងៃទី12ខែមេសាបាទអញ្ចឹងបងប្អូនសូមប្រុងប្រយ័ត្នផងបាទអញ្ចឹងអាចនឹងមានរំជួយដីចាប់ពី6.7 Richter អញ្ចឹងប្រុងប្រយ័ត្នផងបាទនេះគឺជាការរំជួយដីនៅប្រទេសថៃបាទនេះបាទសំបីតែទឹកស្រះបាទគឺបាទសឹងតែចេញពីស្រះអស់ហើយបាទចឹងសាហាវមែនទែនមក7.7 Richter បាទមិនធម្មតាទេខ្លាំងមែនទែនបាទបងប្អូនអលំជួលបាទ ไม่ได้หนึ่งคนนะ បាទមិនគួរឲ្យជឿសោះនេះគឺជាពលរដ្ឋរបស់ថៃនិងខ្មែរលាយអីទីខ្លះទេបងប្អូនបាទពលរដ្ឋបាច់ពេញនឹងបងប្អូនបាទចឹងមើលទៅគួរឲ្យសង្វេគមែនទេសម្រាប់អ្នកស្លាប់បាទហើយអ្នកដែលរស់នៅក៏ភ័យខ្លាចមែនទេបាទរត់បាទ។